ជំរាបសួរកញ្ញាយូសុធារីចា៎កញ្ញាយូសុធារីគឺជានិស្សិតដែលចប់ថ្នាក់អនុបណ្ឌិតមកពីសហរដ្ឋអាមេរិកបើតាមតានាងខ្ញុំធ្លាប់ឮគេនិយាយថាស្ត្រីដែលទទួលបានអាហារូបករណ៍ឬក៏ទៅរៀននៅក្រៅប្រទេសហ្នឹងមកស្រុកខ្មែរវិញហាក់បដូរអតចរិតឬអរិយាប័ត្រសម្រាប់កញ្ញាវិញយល់ឃើញបែបណាដែរខ្ញុំអត់គិតថាស្ត្រីទាំងអស់ហ្នឹងគាត់បដូរអតចរិតឬក៏អរិយាប័ត្ររបស់គាត់ទេតាមធម្មតានៅពេលដែលគាត់ផ្លាស់ប្ដូរនៅពេលដែលគាត់ទៅរៀនឬគាត់ស្នាក់នៅគាត់រស់នៅក្នុងកន្លែងមួយដែលខុសពីកន្លែងដែលគាត់ធ្លាប់រស់នៅអស់រយៈពេលជាក់លាក់ណាមួយអញ្ចឹងណាយើងគិតថាអ្នកខ្លះទៅរៀនមួយឆ្នាំពីរឆ្នាំអីចឹងទៅហើយគាត់អនុវត្តគាត់រស់នៅបែបផ្សេងអញ្ចឹងគាត់តែងតែផ្លាស់ប្ដូររបៀបរបបនៃការរស់នៅរបស់គាត់ខ្ញុំគិតថាវាជារឿងធម្មតាសម្រាប់មិនចំពោះតែស្ត្រីទេប៉ុន្តែសម្រាប់មនុស្សទូទៅវាជារឿងធម្មតាឯនៅពេលដែលយើងរស់នៅជាមួយនឹងបរិបទផ្សេងយើងផ្លាស់ប្ដូរការគិតឬក៏ការរបៀបរបបនៃការរស់នៅផ្សេងទៅតាមបរិបទដែលយើងធ្លាប់រស់នៅក្នុងរយៈកាលជាក់លាក់ណាមួយចា៎ហើយមួយវិញទៀតណាស្ត្រីដែលគាត់ចូលចិត្តនិយាយទៅតាមកន្លែងតាមបណ្ដាញសង្គមឬក៏លើកឡើងពីបញ្ហាមួយចំនួនណាអ្នកខ្លះក៏គិតថាគាត់នឹងបរទេសនិយមហើយឬមួយវិញទៀតណាគាត់ជាមនុស្សដែលមិនសូវគិតពីវប្បធម៌ប្រពៃណីសម្រាប់កញ្ញាវិញយកឃើញបែបណាណាវាជាប្រធានបទគួរឲ្យចាប់អារម្មណ៍ពីព្រោះខ្ញុំធ្លាប់មើលព័ត៌មានមួយចំនួនឬក៏មានស្ត្រីមួយចំនួនដែលគាត់មានគំនិតដូចផ្ដើមធ្វើការងារមួយចំនួនដែលខ្ញុំសរសើរគាត់ខ្លាំងណាហើយពេលខ្លះខ្ញុំតែងតែលើកពាក្យរិះគន់នឹងដែរថាស្ត្រីដែលមានការតស៊ូមតិច្រើនតកតងជាមួយនឹងសមភាព gender ឬក៏ការងារសង្គមអីផ្សេងផ្សេងហ្នឹងពួកគាត់មិនមែនជាខ្មែរគាត់នាំចូលបព្វធម៌បរទេសមកស្រុកខ្មែរអញ្ចឹងណាសម្រាប់ខ្ញុំផ្ទាល់ខ្លួនដែលជាសកម្មជនសិទ្ធិស្ត្រីម្នាក់ហើយរាល់ថ្ងៃហ្នឹងក៏នៅតែបន្តធ្វើការងារដើម្បីលើកកម្ពស់សិទ្ធិនារីនៅកម្ពុជាដែរហ្នឹងខ្ញុំអត់មើលឃើញថាខ្ញុំហ្នឹងគឺកំពុងតែពំនាំផ្នែកគណិតរបស់ប្រចាំប្រទេសឬក៏បរទេសអីមកស្រុកខ្មែរប៉ុន្តែខ្ញុំចង់បង្ហាញទៅសហគមន៍កម្ពុជានិងអ្នកផ្សេងផ្សេងទៀតថាក្នុងនាមជាស្ត្រីម្នាក់ដែលកើតនៅក្នុងសង្គមខ្មែរនៅក្នុងបរិបទដែលខ្ញុំរស់នៅក្នុងសម័យកាលដែលខ្ញុំរស់នៅខ្ញុំចង់មានសិទ្ធិសេរីភាពដូចបុរសដែរហើយនេះគឺជាអ្វីដែលខ្ញុំជាកូនខ្មែរនឹងចង់មានសិទ្ធិសេរីភាពបែបហ្នឹងមិនមែនបានន័យថាជនបរទេសប្រាប់ខ្ញុំថាអ្នកឯងគួរតែមានសិទ្ធិបែបហ្នឹងហើយទៅទាមទារសិទ្ធិរបស់អ្នកឯងទេប៉ុន្តែខ្ញុំចង់បានឱកាសទទួលបានការអប់រំក្នុងនាមជាកូនខ្មែរហើយស្ត្រីខ្មែរខ្ញុំចង់មានឱកាសក្នុងការទទួលបានការងារហើយទទួលបានប្រាក់ខែប្រាក់កម្រៃស្មើនឹងបុរសនៅក្នុងចំពោះការងារដូចគ្នាហ្នឹងខ្ញុំជាស្ត្រីខ្មែរខ្ញុំចង់បានអញ្ចឹងហើយអត់ចាំបាច់មានណាគេមកប្រាប់ខ្ញុំឲ្យព្រោះខ្ញុំគិតថាជាមនុស្សខ្ញុំគួរតែទទួលបានអាហ្នឹងចា៎ជាក់ស្ដែងកញ្ញាយូសុធារីក៏បានធ្វើការតកតងទៅនឹងការលើកកម្ពស់សមភាព gender តកតងទៅនឹងការយើងធ្វើការជាមួយបុរសវិញថាតើមានការឆ្លើយតបគ្នារបៀបណាដែរពេលខ្លះរៀងពិបាកដែរជាពិសេសនៅពេលដែលខ្ញុំប្រាប់ថាខ្ញុំជាក្រុមស្ត្រីខ្ញុំជាជាភាសាអង់គ្លេសគេហៅថា feminist ជាភាសាខ្មែរគឺស្ត្រីនិយមដល់ពេលអញ្ចឹងអ្នកខ្លះគេហៅថាមកឲ្យអ្នកស្អប់បរោះឲ្យមកទៀតហើយឬក៏ពេលខ្លះថាមើលទៅចង់ធ្វើការតែជាមួយស្ត្រីមើលទៅអត់ចង់និយាយជាមួយបរោះឬធ្វើការជាមួយបរោះទេតែតែមានបញ្ហាមួយផ្លែទៅតែយើងខ្ញុំតែជួបបញ្ហាអញ្ចឹងប៉ុន្តែត្រឡប់មកវិញនៅពេលដែលខ្ញុំធ្វើការនៅពេលដែលខ្ញុំនិយាយថាខ្ញុំជាក្រុមជាអ្នកស្ត្រីនិយមនឹងដែលជាភាសាអង់គ្លេសថា feminist នឹងបានន័យថាខ្ញុំគឺជាអ្នកដែលធ្វើការចង់ឲ្យមានភាពស្មើគ្នារវាងស្ត្រីនិងបុរសហើយដល់ពេលកាលណាដែលយើងខ្ញុំគិតថាបុរសក៏ដោយនៅពេលដែលយើងនិយាយជាមួយគាត់ថាយើងចង់ឲ្យមានភាពស្មើគ្នារវាងស្ត្រីនិងបុរសយើង
យកគោលគំនិតនឹងដើម្បីធ្វើការពិភាក្សាយើងឃើញថាមានការសហការធ្វើការជាមួយគ្នាបានប្រសើរអញ្ចឹងអ្នកខ្លះវាមិនជាបញ្ហាប្រឈមនៅក្នុងការធ្វើការជាមួយគ្នាប៉ុន្តែជាផ្នត់គំនិតដែលមនុស្សអត់ស្វែងយល់ពីអំណងណាជួនកាលគាត់គ្រាន់តែឮពាក្យនឹងហើយគាត់ចាប់ផ្ដើមវិនិច្ឆ័យចាប់ផ្ដើមដាក់គិតថាអានឹងវាមិនជាក្រុមនឹងគឺក្រុមអត់ល្អទេឬក៏ក្រុមនឹងគឺក្រុមធ្វើការបែបនេះមួយក្រុមនឹងធ្វើការបែបនេះពីរហើយគាត់អត់ចង់ធ្វើការជាមួយគ្នាប៉ុន្តែនៅពេលដែលខ្ញុំអត់គិតថាខ្ញុំសំណាងទេព្រោះខ្ញុំជួបធ្វើការជាមួយនឹងក្រុមបុរសដែលគាត់មានភាពលេចធ្លោដែលគាត់មានភាពជាអ្នកដឹកនាំខ្ពស់ហើយគាត់និយាយចំទៅគាត់ challenge យើងច្រើនប៉ុន្តែខ្ញុំគិតថានៅពេលដែលមនុស្សជាបើកចិត្តក្នុងការស្វែងយល់ពីគ្នាទៅវិញទៅមកហើយធ្វើការជាមួយគ្នាដើម្បីទទួលបានសមភាពរវាងបុរសនិងស្ត្រីនៅក្នុងសង្គមនឹងគឺមនុស្សអាចធ្វើការជាមួយគ្នាហើយខ្ញុំអាចធ្វើការជាមួយពួកគាត់បានហើយនៅតែអាចធ្វើការជាមួយគាត់ចឹងចា៎កញ្ញាយុសិទ្ធិរីតេតតនតនឹងកញ្ញាបានលើកឡើងខាងដើមនេះតេតតននឹងការលើកកម្ពស់សមភាព gender សម្រាប់កញ្ញាវិញយល់ឃើញថាបច្ចុប្បន្ននេះការលើកកម្ពស់សមភាព gender ហ្នឹងមានការរីកចម្រើននៅឬមួយក៏ត្រូវតែមានការលើកកម្ពស់ដល់ណាទៀតចា៎ខ្ញុំគិតថាវាជាសំណួរដ៏ល្អដោយសារតែពេលខ្លះខ្ញុំនិយាយថាខ្ញុំធ្វើការតេតតនជាមួយការលើកកម្ពស់សមភាព gender ហើយអ្នកខ្លះគេនិយាយថាចាំបាច់ធ្វើអីធ្វើច្រើនម៉េះបើមួយថ្ងៃគឺតែគេធ្វើគេជីកទុកគេជ្រៀងចម្រៀងគេរួមគេអីពេញទីក្រុងអីចឹងដើម្បីលើកកម្ពស់សមភាព gender យើងឃើញថាសកម្មភាពមានច្រើនមែនយើងឃើញថាមានគោលនយោបាយក៏ពិតមែនប៉ុន្តែធៀបប្រជាស្ដែងយើងមើលឃើញថានៅក្នុងឥឡូវយើងនិយាយអំពីនៅក្នុងវិស័យរដ្ឋនៅក្នុងសភាជាតិយើងឃើញថាស្ត្រីមានប្រហែលមាននៅមានចំនួនតិចហើយដល់ពេលចឹងទៅយើងឃើញថាស្ត្រីដែលគាត់ដែលមានដែលគាត់ទទួលបានតួនាទីឬក៏ឋានៈជាអ្នកដឹកនាំនឹងនៅមានតិចដល់ឡើយនៅមានចំនួនតិចដល់ឡើយហើយបើយើងមើលទៅលើវិស័យការងារផ្សេងផ្សេងបើយើងឃើញថាស្ត្រីហ្នឹងគាត់ភាគច្រើនគាត់ធ្វើការតាក់ទងជាមួយនឹងការងារដែលគេហៅថាជំនាញទាបហើយគាត់ប្រឈមជាមួយនឹងហានិភ័យច្រើនដូចជាស្ត្រីដែលធ្វើការជាកម្មករកម្មការនីកាត់ដេយើងឃើញថាចំនួនអ្នកធ្វើការហ្នឹងពី90ទៅ95%ប៉ុន្តែការងារយើងឃើញថាគាត់មានបញ្ហាច្រើនតាំងពីប្រាក់ខែតាំងពីការទទួលបានការគាំពារសង្គមផ្សេងផ្សេងជាដើមអញ្ចឹងហើយយើងឃើញថាអាកម្លាតហ្នឹងវាមានច្រើនបែបព្រោះការងារជាអ្នកដឹកនាំយើងឃើញបុរសគាត់ធ្វើច្រើនប៉ុន្តែការងារដែលប្រឈមជាមួយនឹងហានិភ័យសុខភាពឬក៏សង្គមច្រើនហ្នឹងអត់ស្ូវមានបរិសុទ្ធប្រមាណទេហើយដល់ពេលអញ្ចឹងនៅពេលដែលគាត់ធ្វើគោលនយោបាយឬគាត់អនុវត្តគោលនយោបាយវាតែងតែមានកម្លាតអញ្ចឹងអ្វីដែលខ្ញុំចង់ឃើញបន្តទៀតហ្នឹងគឺសង្ឃឹមថាអាកម្លាតហ្នឹងវាកាន់តែទៀតវាកាន់តែតិចវាកាន់តែរួមតូចឡើងអញ្ចឹងស្ត្រីហ្នឹងគាត់អាចមានឱកាសទៅធ្វើការជាក្នុងវិស័យជាអ្នកដឹកនាំជាអ្នកដឹកនាំអីចឹងទៅហើយដល់ពេលអញ្ចឹងទៅគាត់អាចធ្វើគោលនយោបាយឬក៏អនុវត្តគោលនយោបាយហ្នឹងឲ្យមានភាពល្អប្រសើរជាងនេះចាសសម្រាប់កញ្ញាយុសិទ្ធិរីដែលធ្វើការតាក់ទងនឹងសង្គមចាស់ហើយជាពិសេសជាមួយស្ត្រីមានថាតើមានអីជំរុញដល់ទឹកចិត្តស្ត្រីនាសតវត្សទី21នេះឲ្យមានចំណេះដឹងឬក៏មានសេចក្តីក្លាហានក្នុងការចូលរួមក្នុងបញ្ហាសង្គមអីផ្សេងផ្សេងទេខ្ញុំអត់ដឹងថាខ្ញុំគួរប្រាប់យ៉ាងម៉េចឬគួរនិយាយយ៉ាងម៉េចដើម្បីឲ្យពួកគាត់នឹងកាន់តែមានភាពក្លាហានហើយកាន់តែលើកចិត្តគាត់ឲ្យគាត់កាន់តែខំប្រឹងប្រែងថែមទៀតទេប៉ុន្តែអ្វីដែលខ្ញុំចង់និយាយគឺថានៅពេលដែលនៅក្នុងគ្រប់ស្ថានភាពដែលកើតឡើងនៅក្នុងជីវិតស្ត្រីឬក៏ក្មេងស្រីដទៃទៀតគំគិតថាខ្លួនឯងជាស្ត្រីឬក៏ក្មេងស្រីដែលកើតនៅក្នុងសង្គមបិដាធិបតេយ្យឬក៏កើតនៅក្នុងបដិបត្តិសង្គមមួយដែលគេអត់សូវលើកចិត្តយើងឲ្យយើងធ្វើការជាមួយនឹងការងារប្រឈមច្រើនណាកុំឲ្យគាត់ទុកខ្លួនចាត់ទុកខ្លួនគាត់នៅក្នុងបរិយាកាសបែបហ្នឹងសូមឲ្យគាត់គិតថាក្នុងនាមជាមនុស្សម្នាក់បើសិនបើបុគ្គលផ្សេងទៀតឬក៏មនុស្សមួយក្រុមផ្សេងទៀតគាត់មានឱកាសក្នុងការធ្វើការងារអីមួយគាត់មានឱកាសក្នុងការទទួលបានអីមួយដែលគាត់អាចចង់បានហើយគាត់ចង់ធ្វើនៅក្នុងជីវិតរបស់គាត់ក្នុងនាមយើងស្ត្រីក៏ដោយ
តែយើងគឺជាមនុស្សម្នាក់យើងគួរតែមានឱកាសថាធ្វើអ្វីដែលយើងចង់ធ្វើហើយប្រឹងពុះពៀធ្វើវាទៅពិបាកអ្នកណាក៏ពិបាកដែរតែសំខាន់ធ្វើវាម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហើយកុំចុះចាញ់កុំ give up កុំបោះបង់វាចោលចាចាអរគុណច្រើនកញ្ញាយូសុធារីសម្រាប់ការផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានថ្មីថ្មីអរគុណច្រើនចាចាអរគុណច្រើន